여러분 안녕하세요. 반갑습니다.នៅក្នុងវីដេអូមួយនេះខ្ញុំចង់ធ្វើការប្រៀបធៀបវិជ្ជករដែលស្តៀងគ្នាបាទដូចមកមុនយើងបានរៀនហើយមិនចឹងពូថកាជីអញ្ចឹងមានអ្នកប្រើប្រាស់ច្រើនមានការអត់ច្បាស់បាទតកតូនជាមួយនឹងពូថកាជីហើយនឹងអេសកាជីថាតើវាខុសគ្នារបៀបម៉េចហើយគេប្រើវារបៀបណាបាទតើអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងបញ្យល់លម្អិតតែម្ដងតកតូនជាមួយនឹងវិជ្ជករទាំងពីរនេះថាតើវាខុសគ្នារបៀបម៉េចហើយយើងអាចប្រើបានក្នុងករណីបែបណាខ្លះ តោះទីមួយបើសិនណាយើងមើលនៅក្នុងកន្លែងនេះ Putokachi ហើយ Esokachi ចំណុចដែលខុសគ្នាតែម្ដងក្នុងការប្រើប្រាស់នៅវិជ្ជករទាំងពីរហ្នឹងគឺ Putokachi យើងប្រើជាមួយនឹងពេលវេលាយល់ទេយើងប្រើជាមួយនឹងពេលវេលាឧទាហរណ៍ដូចជាពាក្យគេ Warrior Putok Kumyul Kaji Iril Heo តើខ្ញុំធ្វើការពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចឹងពេលវេលាគេពាក្យតាក់ទងជាមួយនឹងពេលវេលាតើឬមួយក៏គេច្រើនIrol Putos Hambol Kaji Suone Sarasayo តើខ្ញុំធ្លាប់រស់នៅសុវណ្ណពីខែ1ដល់ខែ3តើអញ្ចឹងនៅកន្លែងនេះពេលណាយើងនិយាយពាក្យពាក់ព័ន្ធជាមួយនឹងពេលវេលាបាទពេលវេលាពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានពីថ្ងៃណាដល់ថ្ងៃណាពីរដូវកាលណាដល់រដូវកាលណាពីថ្ងៃពីប៉ុនណារហូតដល់ប៉ុនណាបាទម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានអីហ្នឹងពេលណាយើងនិយាយតាក់ទងជាមួយនឹងពេលវេលាគឺយើងប្រើពុទ្ធកាជីតើបើអេសកាជីវិញគឺយើងប្រើជាមួយនឹងទីកន្លែងបាទយើងប្រើជាមួយនឹងទីកន្លែងឧទាហរណ៍តើភាសាអេអត់ទុកខេខៅតើអ្នកទៅក្រុមហ៊ុនរបៀបម៉េចជីបេសភាសាកាជីបើសរោខៅតើខ្ញុំជីរថយន្តក្រុងពីផ្ទះទៅសាលាទៅក្រុមហ៊ុនតើអញ្ចឹងនៅកន្លែងនេះ chip eso hesa kaji ឃើញជាទីកន្លែងហ្នឹងពាក្យទីកន្លែងយើងប្រើ eso kaji តើឬមួយក៏ប្រយោគឧទាហរណ៍ខាងក្រោម 지하철역에서 집까지 너무 멀어서 걸어갈 수 없어요. តើមានថាពីស្ថានីយ៍រថភ្លើងក្រោមដីទៅដល់ផ្ទះខ្ញុំនឹងឆ្ងាយពេក 너무 멀어서 걸어갈 수 없어요. ខ្ញុំអត់អាចដើរទៅបានទេណែតើអញ្ចឹងពេលណាយើងប្រើទីកន្លែងយើងប្រើ esokachi បើយើងប្រើជាមួយនឹងពេលវេលាយើងប្រើ putokachi តើពីរនេះគឺជានិយមន័យទូទៅបាទដែលអ្នកសិក្សានៅពេលណាដែលយើងរៀនគេនឹងប្រាប់យើងថាទម្រង់គេប្រើបែបហ្នឹងប៉ុន្តែខ្ញុំជឿថានៅពេលមួយចំនួនយើងនឹងឃើញគេប្រើច្រឡំគ្នាពេលខ្លះកន្លែងនេះយើងគិតថាគេប្រើពុទ្ធកាជីហើយតែឃើញគេប្រើអេសកាជីហើយស្រាប់តែកន្លែងនេះគេត្រូវប្រើអេសកាជីតែស្រាប់តែគេប្រើពុទ្ធកាជីវិញឧទាហរណ៍ពួកយើងមានដៃលើបទចម្រៀងបាត់គេ Mori Puto Palkachi Sarang Surowo បាត់ហ្នឹងហ៎គេថាពីក្បាលដល់ចុងជើងទីកន្លែងនេះយល់ទេប៉ុន្តែគេប្រើពុទ្ធកាជីគេអត់ប្រើអេសកាជីទេតោះអញ្ចឹងឥឡូវនេះពីលេខ2ហើយនិងលេខ3គឺខ្ញុំនឹងលើកអានឹងយកមកថាតើវាលក្ខណៈខុសគ្នារបៀបម៉េចតោះអញ្ចឹងទី1យើងមើលករណីលើកលែងនៅពេលប្រើពុទ្ធកាជីសិនតោះធម្មតាពុទ្ធកាជីយើងប្រើជាមួយគេដែរយើងប្រើជាមួយនឹងពេលវេលាមិនអញ្ចឹងឧទាហរណ៍ថាពេលវេលាចាប់ផ្ដើមយើងចាប់ផ្ដើមពីណាហើយបញ្ចប់នៅពេលណាពេលនេះយើងប្រើពុទ្ធកាជីឧទាហរណ៍오전 9시부터 오후 6시까지 일해요. តើខ្ញុំធ្វើការពីព្រឹកម៉ោង9ដល់ល្ងាចម៉ោង6តើអានឹងចំណុចចាប់ផ្ដើមហីតើអញ្ចឹងពេលណាចំណុចចាប់ផ្ដើមពីកន្លែងណាមួយទៅដល់បញ្ចប់កន្លែងណាពេលហ្នឹងគេប្រើពុទ្ធកាជីប៉ុន្តែបើសិនណាជាក្នុងចំណោមពេលចាប់ពីពេលចាប់ផ្ដើមហ្នឹងទៅដល់ពេលបញ្ចប់ហ្នឹងមានអីមួយទៀតដែលចាប់ផ្ដើមពីពេលណាទៅពេលណាមួយទៀតឧទាហរណ៍ដូចជារបៀបនេះម៉ោងបាយថ្ងៃត្រង់ម៉ោង12ដល់ម៉ោង1តើម៉ោងយើងធ្វើការពីម៉ោង9ដល់ម៉ោង6ប៉ុន្តែម៉ោង12ដល់ម៉ោង1ជាម៉ោងបាយថ្ងៃត្រង់អញ្ចឹងមានថាពេលវេលាមួយទៀតដែលនៅក្នុងចំណោមពេលវេលាចាប់ផ្ដើមហើយនឹងបញ្ចប់ហ្នឹងពេលហ្នឹងយើងប្រើ 에서까지បានអញ្ចឹងយើងនិយាយថាម៉េចដែរ 12시에서 1시까지 점심시간이에요 តើមានថាពីម៉ោង12ដល់ម៉ោង1គឺម៉ោងបាយថ្ងៃត្រង់តើអញ្ចឹងលើក្រោយពេលណាយើងនិយាយយើងចង់ប្រើ 에서까지 ជាមួយនឹងពេលវេលាក្នុងករណីដែលយើងនិយាយពេលវេលាវែងណាមួយហើយយើងនិយាយពេលខ្លីមួយនៅក្នុងពេលវេលាហ្នឹងនៅក្នុងពេលវេលាហ្នឹងដូចនៅក្នុងរូបតារាងមួយនេះអញ្ចឹងពេលណាយើងនិយាយប៉ុន្តែមានន័យថាពេលវេលាដែលយើងនិយាយ esokachi ហ្នឹងគឺយើងត្រូវតែពេលណាគេនិយាយតែពេលវេលា esokachi អញ្ចឹងអ្នកដែលគេស្ដាប់គេដឹងថាអូម៉ោងនេះគឺជាម៉ោងពេលវេលារយៈពេលអីមួយក្នុងចំណោមពេលធំអីមួយទៀតយល់ទេតើឧទាហរណ៍តែឧទាហរណ៍ថាយើងនិយាយឧទាហរណ៍ថាអឺពេលយើងរៀនវ៉ាកងពីពេលណាដល់ពេលណាតើជាធម្មតាពេលណាយើងនិយាយឧទាហរណ៍មនុស្សស្រុកខ្មែរយើងវ៉ាកងឧទាហរណ៍ថាពីខែ7ដល់ខែ9ពីខែ7ដល់ខែ9ត្រូវ 7월부터 9월까지 방학이에요. 또ប៉ុន្តែពេលណាយើងនិយាយ 9월에서 7월에서 9월까지ក៏បានដែរនៅក្នុងករណីដែលយើងចង់បញ្ជាក់គេក្នុងរយៈពេលមួយឆ្នាំនឹងពេលដែលយើងវ៉ាកងគឺពីខែ9ពីខែ7ដល់ខែ9អានេះយើងអាចប្រើ esokashi បានតោះអញ្ចឹងពេលណាយើងប្រើពីរហ្នឹងអ្នកស្ដាប់នឹកគៀមខុសគ្នា
ត្រង់ថាពេលណាយើងប្រើពុទ្ធកាជីមានន័យយើងផ្ដោតទៅលើម៉ោងចាប់ផ្ដើមនិងម៉ោងបញ្ចប់ពេលណាយើងប្រើអេសកាជីជាមួយនឹងពេលវេលាមានន័យថាពេលវេលាចាប់ផ្ដើមនិងពេលបញ្ចប់ណាមួយនៅក្នុងពេលវេលាអីមួយទៀតដែលធំជាងហ្នឹងពេលហ្នឹងគេប្រើទម្រង់នឹងបានហើយតោះកន្លែងតន់ហើយណាបើថាអត់តន់យើងអាចមើលស្ដាប់ឡើងវិញម្ដងទៀតទៅក៏បានដែរតោះបន្តមកទី3បាទទី3គឺក្នុងករណីបាទអេសកាជីបាទអេសកាជីម្ដងតើអេសកាជីយើងប្រើទីកន្លែងជាមួយនឹងទីកន្លែងមានថាពីកន្លែងមួយទៅកន្លែងមួយឧទាហរណ៍ដូចជាកន្លែងហ្នឹងពីនេះទៅកន្លែងនេះយល់ទេក្នុងករណីបែបនេះយើងប្រើអេសកាជីឧទាហរណ៍ថាអញ្ចឹង집에서 센터까지 버스로 30분 걸려요. តើមានថាម៉េចពីផ្ទះទៅ center ចំណាយពេល30នាទីដោយរថយន្តក្រុងបាទដោយជិះរថយន្តក្រុងតើអញ្ចឹងពេលណាយើងនិយាយពីកន្លែងណាមួយទៅកន្លែងណាមួយពីផ្ទះទៅក្រុមហ៊ុនពីក្រុមហ៊ុនទៅផ្សារពីផ្សារទៅយកទៅស្ថានីយរថភ្លើងក្រោមដីពីណាទៅណាក៏ដោយឲ្យតែយើងនិយាយពីកន្លែងមួយទៅកន្លែងមួយទៀតពេលនេះយើងប្រើ esokachi ឯងបាទអេសកាជីអញ្ចឹងមានថាពីកន្លែងមួយចេញទៅកន្លែងមួយទៀតពេលហ្នឹងគេប្រើអេសកាជីតោះប៉ុន្តែនៅក្នុងភាសាកូរ៉េដូចខ្ញុំជ្រាបបទចម្រៀងមិញមរីពុថផាល់គឹកកាជីយើងមើលនៅក្នុងករណីហ្នឹងទីកន្លែងដែរប៉ុន្តែគេអត់ប្រើអេសទេយើងប្រើអេសខុសវិញគេប្រើពុថកាជីតោះអញ្ចឹងនៅកន្លែងនេះហេតុអីតើក្នុងករណីណាដែលគេប្រើពុថកាជីជាមួយនឹងទីកន្លែងតោះនៅក្នុងករណីមួយនេះតោះទីកន្លែងធំមួយយើងមានទីកន្លែងធំមួយហើយយើងចង់ប្រាប់ពីកន្លែងមួយទៅកន្លែងមួយទៀតតែនៅក្នុងទីកន្លែងធំហ្នឹងមានន័យថាយើងនិយាយទីកន្លែងឧទាហរណ៍ថាកន្លែងធំនេះយើងនិយាយ center ចុះឧទាហរណ៍ center បើថា center គេមានជាន់របស់គេជាន់ទី1អីគេជាន់ទី2អីគេជាន់ទី3អីគេជាន់ទី4អីគេជាន់ទី5អីគេតោះអញ្ចឹងនៅក្នុងហ្នឹងពេលណាយើងនិយាយ center ពីជាន់ឧទាហរណ៍ថាពីជាន់ទី2ទៅជាន់ទី4ជាកន្លែងបន្ទប់រៀនអញ្ចឹងមានន័យថាជាន់ទី2ដល់ជាន់ទី4នៃអគារមួយហ្នឹងពេលហ្នឹងគេប្រើពុទ្ធកាជាគេយើងប្រើរបៀបនេះឧទាហរណ៍ 2층부터 4층까지 강의실입니다. ពីជាន់ទី2ដល់ជាន់ទី4គឺបន្ទប់រៀនឥឡូវ 2층부터 4층까지 តោះអញ្ចឹងពេលណាយើងនិយាយពីកន្លែងអីមួយពីណាមួយទៅកន្លែងណាមួយនៅក្នុង x មួយទៀតធំតោះអញ្ចឹងហើយបានពេលយើងជិះនឹងបាត់ចម្រៀង Moriputo Palkutkachi យើងអាចនិយាយបានដោយសារវានៅក្នុងតួរាងកាយរបស់យើងអញ្ចឹងទីកន្លែងនៃរាងកាយរបស់យើងពីកន្លែងណាមួយទៅកន្លែងណាមួយទៀតឬមួយក៏ឧទាហរណ៍ថាពេលណាយើងទៅធនាគារឬមួយក៏យើងទៅមន្ទីរពេទ្យយើងរងចាំគេមានកៅអីឲ្យយើងអង្គុយរងចាំពីកន្លែងណាពីត្រឹមនេះទៅដល់ត្រឹមនោះកន្លែងរងចាំពេលហ្នឹងគេអត់ប្រើអេសទេគេប្រើពុទ្ធយកគីពុទ្ធខុយកាជីថេគីស៊ីមីណាឧទាហរណ៍ជារបៀបអញ្ចឹងតោះអញ្ចឹងមានន័យថាពីកន្លែងណាមួយទៅកន្លែងណាមួយដែរតែនៅក្នុងអាគារកន្លែងមួយធំទៀតតោះយើងឧទាហរណ៍ទី2មកយកគីពុទ្ធអារ៉ាសកាសេតោះនៅកន្លែងនេះមានថាពីនេះទៅអ្នកឯងទៅខ្លួនឯងតោះជារបៀបជាឧទាហរណ៍ណាយើងមានមិត្តភ័ក្តិគាត់មកលេងមកទៅដូចខ្ញុំមានមិត្តភ័ក្តិគាត់មកលេងសុវណ្ណគាត់មកលេងសុវណ្ណតែគាត់ទៅវិញគាត់ត្រូវជិះពីគាត់មកលេងផ្ទះខ្ញុំបន្ទាប់មកទៀតគាត់ត្រូវត្រឡប់ទៅផ្ទះគាត់វិញត្រូវទៅជិះនៅ bus terminal ដើម្បីជិះទៅកន្លែងគាត់តោះអញ្ចឹងមានថាបើធម្មតាបើពីផ្ទះខ្ញុំទៅផ្ទះគាត់មកថាពីផ្ទះខ្ញុំទៅផ្ទះគាត់ចំណាយពេល2ម៉ោងឧទាហរណ៍អញ្ចឹងពេលនេះនិយាយ 집에서 집까지 យើងប្រើ 에서까지 តើប៉ុន្តែបើសិនជាក្នុងករណីចេះពីផ្ទះខ្ញុំជូនផ្ទះគាត់ខ្ញុំជូនគាត់ពីផ្ទះខ្ញុំទៅដល់ terminal 10នាទីយល់ទេបន្ទាប់ពី terminal ទៅ1ម៉ោង50នាទីទៀតតើពី terminal ទៅដល់ផ្ទះគាត់ហ្នឹងគេលែងប្រើ ESO ហើយគេប្រើពុទ្ធវិញតើអញ្ចឹងមានន័យថាពេលណាយើងនិយាយយកគីពុទ្ធអារ៉ាសខាសេមានន័យថាខ្ញុំជូនអ្នកឯងមកត្រឹមហ្នឹងអញ្ចឹងពីត្រឹមហ្នឹងទៅអ្នកឯងទៅខ្លួនឯងអញ្ចឹងពីត្រឹមហ្នឹងទៅដល់ណាទៅដល់ផ្ទះយកគីពុទ្ធជីបកាជីតើអញ្ចឹងមានន័យថាពេលណាយើងនិយាយពុទ្ធពេលណាយើងនិយាយពុទ្ធមានន័យថាមិនមែនជាកន្លែងដែលយើងចាប់ផ្ដើមដំបូងទេយល់ទេមិនមែនជាកន្លែងដែលយើងចាប់ផ្ដើមដំបូងទេប៉ុន្តែជាកន្លែងចាប់ផ្ដើមណាមួយផ្សេងទៀតនៅក្នុងកន្លែងដែលយើងចាប់ផ្ដើមដំបូងហ្នឹងអញ្ចឹងដូចខ្ញុំនិយាយមកថាឥឡូវអានេះជាផ្ទះបាទអូមកថាខ្ញុំនិយាយផ្ទះមកថាឥឡូវនេះគឺប្រទេសកូរ៉េនេះប្រទេសកូរ៉េយល់ទេប្រទេសកូរ៉េបន្ទាប់មកទៀតខ្ញុំនិយាយប្រទេសកូរ៉េនេះមានន័យថាពេលណាយើងទៅទីកន្លែងដែលយើងនិយាយហ្នឹងមានន័យថាវាមិនមែនពីជាកន្លែងចាប់ផ្ដើមដំបូងទេវាមិនមែនកន្លែងចាប់ផ្ដើមដំបូងពីកន្លែងអីមួយនៅក្នុងកន្លែងអីមួយទៀតធំជាងហ្នឹងពេលហ្នឹងយើងប្រើពុទ្ធកាជីតែអញ្ចឹងនេះគឺករណីខុសគ្នាបាទដែលពេលខ្លះពួកយើងនឹងប្រទះឃើញគេប្រើពុទ្ធកាជីមួយទីកន្លែងឬមកក៏គេប្រើអេសកាជីជាមួយនឹងពេលវេលា
បាទនៅក្នុងករណីបែបហ្នឹងគឺយើងអាចប្រើបានណែតោះហើយនៅចុងក្រោយទី4គឺយើងអាចប្រើ air puth ជាមួយនឹងទីកន្លែងបានតោះអញ្ចឹងទីកន្លែងយើងប្រើ air ក៏បានយើងប្រើ air puth ក៏បានដែរឬមកក៏យើងអាចប្រើ puth ក៏បានដែរដូចគ្នាអញ្ចឹងឧទាហរណ៍ថា Seoul air puth ភូសានកាជីតោះពីសូលទៅភូសានតើឬមកយើងអាចនិយាយថាសូលសពុទ្ធភូសានកាជីបាទពីសូលបាទយើងអាចប្រើបានដូចគ្នាអញ្ចឹងគិឆារ៉ូមីស៊ីកាំងខុយឡយតើជិះរថភ្លើងទៅចំណាយពេលប្រហែលបាទតើអញ្ចឹងទម្រង់ហ្នឹងគឺយើងប្រើបែបនឹងបានបាទអញ្ចឹងនេះគឺជាចំណុចសំខាន់មួយចំនួនបាទតកតងទៅនឹងការប្រើបរិវារស័ព្ទពុទ្ធកាជីហើយនឹងអេសកាជីអញ្ចឹងខ្ញុំសង្ឃឹមថាក្រោយពេលដែលយើងមើលវីដេអូនេះរួចបាទពួកយើងនឹងយល់ច្បាស់ថាពួកយើងនឹងអាចប្រើប្រាស់ត្រឹមត្រូវបាទថាពេលណាយើងគួរប្រើពុទ្ធកាជីហើយពេលណាយើងគួរប្រើអេសកាជីបាទអញ្ចឹងអរគុណច្រើនមែនទែនសម្រាប់ការតាមដានសិក្សាគ្នាជាមួយនៅពេលនេះបាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមអរគុណ